នេះជួបគ្នាម្ដងទៀតហើយបាទហើយនេះមានមុខម្ហូបមួយថ្មីប្លែកបាទគឺឆាត្រួយននោងជាមួយនឹងឆ្អឹងជំនីបាទអញ្ចឹងតោះតាមដានទាំងអស់គ្នាបាទទីមួយមានឆ្អឹងជំនីជ្រូកយើងយកឆ្អឹងខ្ចីហើយនឹងបេះដូងនេះគឺអំបិលសៅស៊ុបបាទនេះទឹកត្រីទឹកស៊ីអ៊ីវហើយនេះគ្រឿងផ្សំយើងមានម្ទេសខ្ទឹមក្រហមក្រូចឆ្មាខ្ញីខ្ទឹមសប្រេងខ្យងស្ករសប្រេងឆាទឹកអំពិលនេះទឹកអំពិលចុងក្រោយបាទគឺកាពិហើយនឹងបន្លែយើងនេះគឺត្រួយននោងបាទត្រួយននោងអញ្ចឹងតាមដានពីធ្វើទាំងអស់គ្នាបាទទឹកនេះគឺយើងដាំសម្រាប់ស្រោះត្រួយននោងនេះគឺស្រោចវាទន់ចាំទឹកពុះបន្តិចទៀតគឺយើងដាក់ប្រេងឆាចូលបន្តិចដើម្បីឲ្យត្រួយននោងវាទន់បាទនេះទឹកយើងពុះហើយយើងចាក់ប្រេងឆាចូលបន្តិចបាទចូលទឹកហ្នឹងបាទទឹកយើងពុះហើយកូរវាទឹកកូរវាបន្តិចឲ្យវាខ្លាញ់នេះវាធ្វើឲ្យត្រួយននោងវាទន់បាទចឹងទឹកពុះហើយយើងចាប់ផ្ដើមស្រោះវាបាទស្រោះត្រួយននោងវាស្រោះវាប្រហែលជា 2-3 នាទីទេអត់យូរទេព្រោះនេះវាសម្បូរវីតាមីនក៏យើងស្រោះឲ្យវាឆ្អិនខ្លាំងគឺអស់វីតាមីនបាទលើវិញថានេះគឺឆ្អិនហើយបាទត្រួយននោងយើងបាទមកបាទគឺយើងស្រង់វាដាក់ចូលទឹកត្រជាក់គឺយើងស្រង់វាមកដាក់ច្រែកឲ្យវាស្រស់បាទទុកវាមួយរលែកសិនបាទយើងលួចរាល់ត្រួយននោងមួយgingerខ្ទឹមក្រហមអូខេរួចហើយគ្រឿងផ្សំយើងដាក់បន្លែនេះសាច់ជ្រូករបស់យើងគ្រឿងនិងសាច់របស់យើងរួចរាល់ហើយឥឡូវយើងផ្ទះយើងក្តៅមកឆាចូលគ្រឿងផ្សំយើងប្រហែល 3-4 មុខចូលបាទខ្ញុំមាននៅទេ
bờ bà kịch kịch mà sao mà anh đâm chứ mùi sập ría làm sao súp cái lá súp ría trái mùi sập ría Prei chó mùi sập ría bằng lá Prei tôm cũng đặt đi sập ría những đặt phí những đặt cho mình thấy thế nói những cái nđất ngồi dưới cái dương đặt sạch bạn đang nhìn đi nhưng để đồ chỗ đó vàពេលប្រហែលជា7ទៅ8នាទីបាទគឺសាច់ចាំល្អដាក់ទឹកចូលបន្តិចnôn mà dương màបាទឆាត្រួយនងជាមួយឆ្អឹងជំនីនិងខ្លាមជ្រូកបាទរួចរាល់ហើយមុខម្ហូបរបស់យើងគឺរួចរាល់ហើយបាទអរគុណសម្រាប់ការតាមដានវីដេអូកុំភ្លេចជួយ like និង subscribe ទាំងអស់គ្នាបាយបាយ